សួស្តីទាំងអគ្នីសម្រាប់អ្នកដែលចង់សម្រស់កឡូនៅក្នុងវីដេអូមួយនេះខ្ញុំនឹងប្រាប់ពីតិចនិកនៅក្នុងការសម្រស់កឡូអត់ចាំម៉ៃក៍ប្រខំទេព្រោះតែកេរូគឺស្រាប់ដោយដឹងខ្លួនតែម្ដង សបូកក៏សក់ក្លិនជាមួយនឹងរូបមន្តនឹងបច្ចេកវិទ្យាមកពីប្រទេសកូរ៉េជួយបំពន់សក់តាំងពីរឺសក់រហូតទៅដល់ចុងសក់ជួយឲ្យសក់ក្រាស់រឹងមាំនិងភ្លឺរលោងគួរឲ្យស្រឡាញ់អបអររំទៀតហើយជាមួយនឹងក្លិន Anti Hair Fall មានក្លិនគឺគ្មានសក់ជ្រុះសុស្ដ័យទៅការប្រិមត្តរបស់ Healthy Cambodia ជួបគ្នាជាថ្មីជាមួយនឹងខ្ញុំស៊ីថាខ្ញុំមកប្រាប់បងប្អូនពីតិចនិចនៅក្នុងការសម្រុះក្បាលសម្រាប់អ្នកដែលគាត់ចង់ចាប់ផ្ដើមសម្រុះក្បាល តិចនិចសម្រោះក្ឡោនេះគឺបងប្អូនទាំងអនខ្នអាចចាំបាច់ដឹកប្រួយបារំថាខ្លាចអត់ស្រកនោះទេឲ្យតែបងប្អូនទាំងអនអាចធ្វើបានជាប្រចាំថ្ងៃគឺនឹងស្រកតែម្ដងហើយអាចចាំបាច់បញ្ខំឬក៏បងអត់អាហារខ្លួនឯងនោះទេចំពោះតិចនិចនេះគឺរៀងខ្ញុំបានដកស្រង់យ៉ាងពីពិភព Edith Noade ដែលគាត់បានណែនាំពីរបៀបនៅក្នុងការសម្រោះក្ឡោហើយខ្ញុំជឿថាប្រភពនេះគឺល្អហើយតិចនិចនេះក៏ល្អសម្រាប់បងប្អូនដែរអញ្ចឹងសម្រាប់ចំណុចទីមួយដែលគេណែនាំឲ្យបងប្អូនធ្វើនោះគឺញ៉ាំទឹកមុនញ៉ាំអាហារបើណៃថាទៅពេលដែលមុនពេលយើងញ៉ាំអាហារគឺយើងញ៉ាំទឹកមួយកែវជាមុនសិន ពីញ៉ាំទឹកហើយយើងទុកពេលចន្លោះពី15ទៅ20នាទីសុំយើងទៅញ៉ាំអាហារជាងនៅពេលដែលយើងញ៉ាំទឹករួចហើយយើងទៅញ៉ាំអាហារនឹងធ្វើឲ្យយើងមានអារម្មណ៍ឆ្អែតឬក៏ញ៉ាំអាហារឆាប់ឆ្អាតជាងមុនសាធិធិទៅគឺវាជួយឲ្យយើងមានអារម្មណ៍ឆ្អែតនិងទប់ស្កាត់ចំណងអាហារផងដែរលើពីទទាសាធិធិនៅក្នុងទៅគឺបានជួយជំរុញទៅដល់ប្រព័ន្ធរំលាយអាហាររបស់យើងរហូតដល់24ទៅ30%ក្នុងរយៈពេលតែ1ទៅ1ម៉ោងកន្លះនឹងជួយឲ្យកាឡូរីនៅក្នុងរាងកាយរបស់យើងនឹង ហើយទៅជាខ្លាញ់ឬក៏ធ្វើជាយើងឡើងកឡូនោះទេចំណុចទី2នោះគឺអាចញ៉ាំសុតទៅពេលព្រឹកពេលព្រឹកគឺជាពេលវេលាមួយដែលបងហៅទាំងគ្នាត្រូវគិតគូរពីរបបអាហារអាចអាចអត់ញ៉ាំបានទេពីព្រោះអាហារពេលព្រឹកគឺសំខាន់ខ្លាំងមែនទែនវាជួយទាំងសរសៃឈាមរបស់យើងជួយជាងការលូតលាស់ដល់កញ្ចក់របស់យើងហើយជួយឲ្យខួរក្បាលរបស់យើងនឹងសុខហាត់និងរោហ័សរហូនផងដែរអញ្ចឹងបើសិនជាយើងមានទម្លាប់អត់ញ៉ាំអាហារពេលព្រឹកនិងធ្វើខួរក្បាលរបស់យើងរៀងស្ពឹកបន្តិចឬក៏អសូវរហ័សរហ សម្រាប់ក្លលមិនចាំបាច់អត់អាហារពេលព្រឹកនោះទេក៏ប៉ុន្តែបងប្អូនអាចស្ងោសុបពីរគ្រាប់ហើយបងប្អូនអាចជ្រើសញ៉ាំតែសុបពណ៌សបានហើយពីព្រោះសាធិរបស់សុបពណ៌សនេះវានឹងជួយយើងមានអារម្មណ៍ថាឆ្អែតបានយូរវាមានធ am ពលគ្រប់គ្រាន់នឹងអាចកាត់បន្ថយចំណងអាហាររបស់យើងផងដែរប្រសិនបើបងប្អូនមិនចុះចិត្តញ៉ាំសុបនោះទេបងប្អូនអាចញ៉ាំជានំប៉័ងស្រូវសាលីឬក៏ញ៉ាំជាមួយនឹងផ្លែបាឬក៏ផ្លែឈើក្លុកទឹកផ្លែឈើញ៉ាំក៏បានដែរបន្តទៅសម្រាប់ពេលព្រឹក ត្រូវការតែអាហារមួយចំនួនដើម្បីផ្គត់ផ្គង់ទៅកាន់ខួរក្បាលសរសៃសោករបស់យើងតែបំណោះក្រៅតែពេលនេះបងប្អូនអាចញ៉ាំជាមួយនឹងកាហ្វេក្តៅៗក៏បានដែរក៏ប៉ុន្តែក៏មិនតាមជាមួយនឹងស្ករបើសិនជាបងប្អូនថែមជាមួយស្ករវានឹងធ្វើឲ្យយើងឆាប់ឡើងកាឡូរីលឿននិយាយមកដល់កន្លែងកាហ្វេនេះគឺខ្ញុំចង់ព្រះបងប្អូនថាកាហ្វេក៏វាអាចជួយយើងស្រោកាឡូរីបានដែរបើសិនជាយើងទៅតាមការសិក្សាស្រាវជ្រាវបានដល់ថាសាធិធិកាហ្វេអ៊ីននៅក្នុងកាហ្វេគឺវាអាចជួយពន្លឿនមេតាបូលីចលោះពី3 ត្រង់ក្បពោះរបស់យើងបានទោះបីជាយ៉ាងណាក៏ដោយសូមកុំមានការយកច្រឡំបើសិនជាដឹងថាកាហ្វេអាចជួយយើងស្រកគីឡូបានប៉ុន្តែបើសិនជាកាហ្វេតាមជាតិស្ករគឺអាចធ្វើយើងស្រកគីឡូបាននោះទេវាគ្រាន់តែអាចជួយពន្លឿនមេតាបូលីសនៅក្នុងរាងកាយរបស់យើងបានតែបំណងប៉ុន្តែជាតិស្ករទាំងអស់នោះវាអាចបំលែងទៅជាខ្លាញ់ធ្វើយើងមានខ្លាញ់នៅត្រង់ក្បពោះកថាបានដូច្នេះបើទោះបីជាបងប្អូនញ៉ាំកាហ្វេសូមមិនថយជាតិស្ករឲ្យទាបបំផុតឬក៏មិនចាំបាច់ដាក់ជាតិស្ករក៏បានដែរគ្រាន់តែពីកាហ្វេបងប្អូន ក្រៅដែលខ្ញុំចង់ណែនាំទៅកែនបងប្អូននោះគឺការធ្វើ intermittent fasting ឬក៏យើងហៅថា fasting ការធ្វើបែបនេះគឺជាវិធីសាស្ត្រដែលមានប្រសិទ្ធភាពខ្លាំងមែនទែនហើយវាមានរយៈពេលខ្លីនៅក្នុងការឃើញប្រសិទ្ធភាពໃນការស្រកគីឡូរបស់យើងអញ្ចឹងបន្ថែមពីនេះបើសិនជាបងប្អូនចង់យល់ដឹងបន្ថែមពាក់ព័ន្ធទៅនឹង intermittent fasting អាច comment នៅខាងក្រោមខ្ញុំនឹងប្រាប់ពីរបៀបធ្វើឲ្យជាក់លាក់ដើម្បីញីស្រួយបងប្អូនទាំងអស់គ្នាបានដឹងតែ n ទៅដោយសារតែរបៀបនៃការធ្វើ intermittent fasting នេះយើងអាចអាចនិយាយនៅក្នុងវីដេអូនេះបាននេះដោយសារវាវែងពេកអញ្ចឹងខ្ញុំសូម ថាបងប្អូនទាំងអស់គ្នាបើសិនជាចង់ដឹងអាចខមមិននៅខាងក្រោមមកហើយแอดมินនឹងព្យាយាមនៅក្នុងការស្រាយបញ្យលប្រៀបបងប្អូនទាំងអស់គ្នាពីរបៀបធ្វើឲ្យបានច្បាស់អញ្ចឹងការស្រោចកលោដែលខ្ញុំមានប្រាប់នៅខាងលើនេះបងប្អូនអាចធ្វើម្ដងមួយថ្ងៃបន្តិចថ្ងៃបន្តិចខ្ញុំព្យាយាមនៅក្នុងការណាស់សម្ពីតដោយខ្លួនឯងបើសិនជាយើងណាស់សម្ពីតដោយខ្លួនឯងតដែរគឺយើងនឹងធ្វើឲ្យយើងមានអារម្មណ៍ថាតានតឹងយើងអត់សុខបាយចិត្តជាមួយនឹងការស្រោចកលោរបស់យើងទេត្រូវចាំថាការស្រោចកលោមិនជាការដាស់សម្ពីតឲ្យខ្លួន ជាចំណុចមួយដែលយើងចង់បានអញ្ចឹងខ្ញុំមានប្រព័ន្ធនឹងនៅក្នុងការចាយរំលែកជូនជួបគ្នាជាមួយនឹងខ្ញុំស៊ីថានៅវីដេអូក្រោយ